ចំណុចនៅអត្ថបទស្រង់បាទខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1មានចំណងជើងថាឪពុកប្តឹងសមត្ថកិច្ចតាមស្វែងរកកូនស្រីដែលមានឈ្មោះឯកអមរាបានបាត់ចេញពីផ្ទះ7ថ្ងៃមកហើយបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាប្អូនស្រីដ៏ស្រស់ស្អាតម្នាក់ឈ្មោះថាឯកអមរាស្រាប់តែសុកសុកបាត់ចេញពីផ្ទះ7ថ្ងៃមកហើយ ធ្វើឲ្យក្រុមគ្រួសារឪពុកម្ដាយសាច់ញាតិដើរស្វែងរកតែនៅតែមិនមានដំរីបាទមិនដឹងថាប្អូនស្រីជួបបញ្ហាអ្វីឬក៏នៅទីកន្លែងណាអីនោះទេដូច្នេះបើសិនជាប្រិមិត្តបាទអាចស្គាល់ផលភាកបាទជួយប្រាប់ដល់ក្រុមគ្រួសារផងបាទទីទៀតយើងមកតាមដានដំណើររឿងបន្ថែមអធិបតីពីដោយសារតែសម្ដែងជាស្រីនិងកូនក្មេងរលាក់រលាក់តារាកំប្លែងទីគោ ត្រូវបានកូនប្រុសប្រាប់ត្រង់ៗថាខ្មាស់គេនឹងសុំឲ្យឈប់សម្ដែងបែបនេះទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាសម្ដែងដែលល្បីគឺលោកទីកូបាទសម្ដែងជាតួមានញាក់មាក់ស្រីផងប្រុសផងដែលយើងមើលទៅពិតជាបាទពូកែមែនតើបាទចូលតួពូកែសម្ដែងតែស្រាប់តែកូនប្រុសបានប្រាប់លោកត្រង់ៗថា សម្ដែងលក្ខណៈបាទដូចកូនក្មេងដូចតួស្រីចឹងគឺខ្មាស់គេណាស់បាទសូមឲ្យឪពុកនឹងធូបសម្ដែងទៅបាទចឹងប្រិមិត្តយើងបាទតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅឪពុកប្តឹងសមត្ថកិច្ចឲ្យជួយស្វែងរកកូនស្រីឈ្មោះឯកអមរាបាត់ចេញពីផ្ទះ7ថ្ងៃមកហើយរំពេញយុវតីរូបស្រស់ម្នាក់នៅសុកសុកបានជិះម៉ូតូមួយគ្រឿង ចេញបាត់ពីផ្ទះដោយគ្មានដំណឹងនិងមិនឃើញត្រឡប់មកវិញធ្វើឲ្យក្រុមគ្រួសារភ័យឆោតឡោតាមស្វែងរកអស់មួយសប្តាហ៍ទៅហើយនៅតែគ្មានដំណឹងទើបសម្រេចកាន់រូបថតមកដាក់ពាក្យប្តឹងសុំអន្តរាគមន៍ឲ្យសមត្ថកិច្ចជួយស្វែងរកយុវតីដែលបានបាត់ខ្លួនមានឈ្មោះថាឯកអមរាអាយុ 17 ឆ្នាំមានទីលំនៅនៅផ្ទះលេខ14ផ្លូវលេខ474ក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមូនរាជធានីភ្នំពេញ យុវតីរូបនេះបានបាត់ចេញពីផ្ទះតាំងពីថ្ងៃទី21ខែតុលាឆ្នាំ2009រហូតមកដល់ពេលនេះអាណាព្យាបាលមិនទាន់ទទួលដំណឹងដល់ឡើយតាមប្រភពពីក្រុមគ្រួសាររបស់យុវតីដែលបានបាត់ខ្លួនខាងលើបានរៀបរាប់ថាកាលពីថ្ងៃទី21ខែតុលាឆ្នាំ2009កូនស្រីរបស់គាត់ឈ្មោះឯកអមរាទៅនឹងមានអាយុ17ឆ្នាំបានបាត់ខ្លួនចេញពីផ្ទះជាមួយនឹងម៉ូតូមួយគ្រឿងម៉ាកហុងដាស្កូពី ហើយរហូតមកដល់ពេលនេះមិនទាន់ឃើញត្រឡប់មកផ្ទះវិញឡើយនិងគ្មានដំណឹងតតែសោះដោយសារតែបាត់ដំណឹងកូនស្រីជាច្រើនថ្ងៃនៅតែតាមរកមិនឃើញទៅក្រុមគ្រួសារបានកាន់រូបថតកូនស្រីមកដាក់ពាក្យប្តឹងដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍តាមស្វែងរកកូនស្រីឲ្យត្រឡប់មកផ្ទះវិញជាមួយគ្នានោះដែរគ្រួសារយុវតីខាងលើបានអំពាវនាវដល់បងប្អូនជាពលរដ្ឋដែលបានឃើញនិងស្គាល់ក្មេងស្រីដែលមានផែនភាកដោយរូបថតនេះ សូមទំនាក់ទំនងផ្ដល់ព័ត៌មានមកក្រុមគ្រួសារដោយអនុគ្រោះតាមលេខទូរស័ព្ទ 088 8178192 និងលេខ 097 6836 6432. បាទប្រិមិត្តឃើញថាយុវតីវ័យក្មេងស្រស់ស្អាតម្នាក់អាយុទើបតែ17ឆ្នាំនៅទេបាទមិនដឹងថាជួបបញ្ហាអីបាទទៅជាមួយអ្នកណាហើយទៅធ្វើអីបាទឪពុកម្ដាយរកឃើញមក7ថ្ងៃមកហើយ បាទបើដូចនេះបាទប្រិមិត្តបាទឃើញផែនភាកអាចជួយទំនាក់ទំនងតាមទូរស័ព្ទឲ្យបានប្រកាសអរគុណប្រិមិត្តជួយបញ្ជាក់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតដែលចាតែសម្ដែងជាទួស្រីនិងកូនក្មេងរលាក់រលាក់តារាកំប្លែងទីកូត្រូវបានកូនប្រុសប្រាប់ត្រង់ប្រាប់ត្រង់ត្រង់ថាខ្មាស់គេនឹងសុំឲ្យឈប់សម្ដែងបែបនេះជាជាក់ថាអ្នកលេង Facebook ប្រកាសជាបានស្គាល់ហើយតារាកំប្លែងនេតិកូដែលតែងតែលេចមុខនៅក្នុងកម្មវិធីកំប្លែងខ្លីៗមិនថានៅក្នុងក្រុមនៃព្រេកនិងពូណៃអ្វីដែលជាការកត់សម្គាល់នេតិកូបានសម្ដែងយ៉ាងស័ក្តិសមជាទូស្រីទូយីនិងទួកូនក្មេងដែលមានចរិតបែបលក្ខណៈជាដើមអាការសម្ដែងរបស់នាងបែបនេះទើបធ្វើឲ្យកូនប្រុសរបស់នាងខ្មាស់គេនិងថែមទាំងសំឲ្យនាងឈប់សម្ដែងជាតួអង្គនេះតទៅទៀត ឈប់សម្ដែងជាតួបែបនេះទៀតគូដឹងផងដែរថាបើទោះបីទៅតែលេចមុខប្រមាណឆ្នាំចុងក្រោយនេះក្តីតែនាយទីកូត្រូវបានអ្នកគ្រប់គ្រងជាច្រើនទទួលស្គាល់ថានាងមានសមត្ថភាពសម្ដែងបានយ៉ាងល្អ
ជាពិសេសសម្ដែងជាតួភេទទី3និងតួកូនក្មេងបែបមិនសូវគ្រប់អ្នកលេងហ្វេសប៊ុកជាច្រើនហើយនាយនីកូថាចាយសាមញ្ញដែលល្បីនៅក្នុងរឿងកំប្លែងខ្លីៗរបស់ក្រុមកំប្លែងភូនីបើទោះជាចាត់សម្ជាតួស្រីបានយ៉ាងល្អក្តីតែនាយនីកូប្រាប់ខ្លួនថាជាមនុស្សប្រុសពិតប្រាកដហើយនាយក៏មានភរិយានិងកូនពីរនាក់ដែរ កូនប្រុសច្បងមានអាយុ17ឆ្នាំនិងកូនទី2មានអាយុ5ឆ្នាំទៅហើយដោយសារតែនាយសម្ដែងជាតួបែបនេះទើបកូនប្រុសប្រាប់ថាខ្មាស់គេហើយថ្មីៗនេះថែមទាំងមិនហ៊ានឲ្យនាយទៅជួបគ្រូប្រចាំថ្នាក់ពេលមានការជួបជុំបណ្ណាព្យាបាលសតិធផងកូនច្បងរបស់នាយទី2តាំងប្រាប់ឲ្យនាយឈប់សម្ដែងជាស្រីនិងក្មេងរលាក់រលាស់ព្រោះខ្មាស់គេហើយសម្រាប់នាយក៏ទទួលស្គាល់ថា បានសម្ដែងនឹងមកប្រពន្ធនឹងកូនកូនក៏មានអារម្មណ៍ថាខ្មាស់ដែរមិនបានជារឿងចៃដន្យនោះទេមុននឹងមានឈ្មោះរបស់សម្លេងដោយចាប់ថ្ងៃនេះនៃទីកូឬចាយសាមញ្ញទៅធ្លាប់ចូលរួមនៅក្នុងកម្មវិធីប្រឡងកំ្លែងរបស់ស្ថានីយទូរទស្សន៍មួយនៅក្នុងចំណោមមនុស្សរាប់ពាន់នាក់ដែលកាលនោះជាប់ក្នុងចំណោមដល់5នាក់តែមិនជាប់នៅក្នុងចំណោម7នាក់ឡើយដែលកាលនោះគេប្រាប់ថានឹងហៅ15នាក់លេខកំ្លែងតែមិនដឹងរឿងអ្វី នេះបើជាមិនមានឈ្មោះនៅក្នុងកំ្លែងរបស់ស្ថានីយទូរទស្សន៍នោះដែលធ្វើឲ្យនេះមានការអអន់ចិត្តពេលខ្លះថែមទាំងយំនៅពេលឃើញក្រុមសម្ដែងនៅក្នុងស្ថានីយទូរទស្សន៍ប៉ុន្តែពេលនោះនេនីកូក៏មានឱកាសបានសម្រេចក្តីចំណៃដែលបានចូលរួមសម្ដែងរឿងខ្លីៗជាមួយនឹងក្រុមពូនុយនៃព្រេសនិងក្រុមផ្សេងៗទៀតជាច្រើនក្រៅពីលេងកំ្លែងនេនីកូក៏ជាអ្នកចម្រៀងកាត់សក់ម្នាក់ដែរក្រោយពីទីផ្សារកំ្លែងទូលាយជាងមុននេនីកូ ទទួលស្គាល់ថាជីវភាពប្រសើរជាងមុនបាទប្រិមិត្តឃើញថានីតិកូដែលចូលចិត្តបាទសម្ដែងភេទស្រីបាទភេទទី3ហ្នឹងបាទក្មេងក្មេងដែលមានហ្នឹងជាតួក្មេងបាទមិនគ្រប់អលិអលោះរហូតដល់កូនប្រុសបាទខ្មាស់គេស្នើឲ្យលោកឪពុកបាទឈប់សម្ដែងបែបនេះទៅ ហើយជាកូននឹងគាត់នៅក្មេងបាទមិនទាន់គិតដឹងយល់ជ្រៅជ្រះអំពីឪពុកនោះឡើយបាទដោយសារតែការសម្ដែងនោះទេដូច្នេះមិនត្រូវអីខ្មាស់នោះទេបាទបើឈប់សម្ដែងមានតែបាត់បង់នៅជីវភាពល្អប្រសើរបាទអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទឹកពីនេះពីមេត្រីបាទ